បាទសូមគោរពជំរាបសួរទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយខ្ញុំពិតជារំភើបក្នុងការនាំនៅព្រះបន្ទូលរបស់ព្រះជាម្ចាស់មកជូនលោកអ្នកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះលោកអ្នកបងប្អូនប្រមាណអ្នកដែលត្រៀមហើយជាមួយខ្ញុំសូមខមមិននៅខាងក្រោមឲ្យសញ្ញាមេដៃមួយឬក៏ដាក់ពាក្យថាអាមែនហាឡេលូយ៉ានៅក្នុងកិច្ចការជំពូកទី17នេះគឺជាដំណើរបេសកកម្មទី2របស់លោកប៉ូលដែលគាត់ស្ថិតនៅក្នុងបេសកកម្មនេះនៅឡើយហើយយើងនឹងមើលជាមួយគ្នាពីខទី1រហូតដល់ចប់មួយជំពូកតែម្ដងនៅក្នុងកិច្ចការជំពូកទី1ខទី17គឺជាដំណើររបស់លោកប៉ូលនិងលោកស៊ីឡាស់បានទៅដល់ទីក្រុងថេសាឡូនីកពីដើមគាត់ធ្វើដំណើរជាមួយលោកបាណាបាសក៏ប៉ុន្តែយើងឃើញថាបន្ទាប់ពីបេសកកម្មកន្លងមកហើយគាត់ក៏បានបែកគ្នាដើម្បីនឹងធ្វើបេសកកម្មទៅតាមកន្លែងផ្សេងៗស្របតាមការណែនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធលោកប៉ូលនិងលោកស៊ីឡាស់ធ្វើដំណើរទៅទីក្រុងអំពីប៉ូលីនិងទីក្រុងអប៉ូឡូនីហើយនៅដល់ហើយទៅដល់ទីក្រុងថេសាឡូនីកនៅទីក្រុងនោះមានសាលាប្រជុំមួយរបស់សាសយូដាលោកប៉ូលបានចូលទៅក្នុងសាលាប្រជុំតាមទម្លាប់របស់លោកព្រមទាំងវែកញែកគម្ពីរជាមួយពួកគេជារៀងរាល់ថ្ងៃសប្បាតក្នុងអំឡុង3សប្តាហ៍លោកបរិយាយពន្យល់ប្រាប់ពួកគេថាព្រះគ្រីស្ទត្រូវតែរងទុក្ខវេទនានិងមានប្រជញ្ញៈរស់ឡើងវិញលោកមានប្រសាសន៍ថាព្រះគ្រីស្ទគឺព្រះយេស៊ូវដែលខ្ញុំបានជម្រាបបងប្អូននេះហើយជនជាតិយូដាខ្លះបានយល់ស្របតាមហើយចូលរួមជាមួយលោកប៉ូលនិងលោកស៊ីឡាស់មានជនជាតិក្រិកដ៏ច្រើនលឹះលុបដែលគោរពកោតខ្លាចព្រះជាម្ចាស់និងមានស្ត្រីជាច្រើនក្នុងចំណោមអ្នកធំក៏បានចូលរួមដែរលោកប៉ូលបានទៅដល់ទីក្រុងថេសាឡូនីកហើយគាត់ចាប់ផ្ដើមចូលទៅក្នុងសាលាប្រជុំមានន័យថាជាកន្លែងដែលមានអ្នកដែលជឿលើព្រះជាម្ចាស់រួចស្រេចហើយនៅកន្លែងដែលមានអ្នកជឿលើព្រះជាម្ចាស់ហើយនោះមានទាំងសាសយូដាហើយមានទាំងសាសក្រិកដែរក៏ប៉ុន្តែគេអត់ដែលឮដំណឹងល្អនៃការសង្គ្រោះដែលព្រះគ្រីស្ទបាននាំមកដល់ផែនដីនេះអ្វីដែលគេធ្លាប់ឮគឺគេគ្រាន់តែឮថាព្រះជាម្ចាស់នឹងសង្គ្រោះមនុស្សលោកព្រះជាម្ចាស់នឹងបញ្ជូនព្រះសង្គ្រោះមកព្រះជាម្ចាស់នឹងរំដោះមនុស្សលោកប៉ុន្តែគេអត់បានស្គាល់ថាអ្នកដែលព្រះអង្គបញ្ជូនមកនោះព្រះគ្រីស្ទនោះជាអ្នកណាលោកប៉ូលបានពន្យល់ប្រាប់ពួកគេថាគឺព្រះយេស៊ូវនឹងហើយព្រះអង្គត្រូវតែរងទុក្ខវេទនាព្រះអង្គត្រូវតែសុគតដើម្បីបំពេញកិច្ចការដែលព្រះជាម្ចាស់គាត់ប្រហារតីធ្វើដើម្បីរំដោះមនុស្សលោកឲ្យបានរួចផុតពីចំណងនៃអំពើបាបរួចផុតពីសេចក្តីស្លាប់ដោយសារតែលទ្ធផលនៃអំពើបាបរបស់មនុស្សជាតិដូច្នេះលោកប៉ូលបានពន្យល់ប្រាប់ពួកគេពីព្រោះក្នុងគំនិតរបស់ពួកគេគេរងចាំព្រះសង្គ្រោះតែព្រះអង្គយាងមកពោពេញដោយរធានុភាពហើយគ្មានអ្នកណាប៉ះពាល់ព្រះអង្គបានជីវិតរបស់ព្រះអង្គប្រជជនរបស់ព្រះអង្គដែលត្រូវមាននៅលើផែនដីនេះគឺជាប្រជជនដែលហ៊ឺហាពីព្រោះនេះគឺជាអ្វីដែលការគិតរបស់ពួកគេប៉ុន្តែលោកប៉ូលប្រាប់ថាអត់ទេព្រះអង្គបានយាងមកហើយព្រះអង្គបានរងទុក្ខវេទនាដើម្បីសង្គ្រោះលោកអ្នកបងប្អូនហើយនិងខ្ញុំហើយយើងឃើញថានៅសម័យនោះក៏មានជនជាតិយូដាជាច្រើនអ្នកដែលជឿលើព្រះជាម្ចាស់អ្នកដែលរងចាំទន្ទឹងរងចាំព្រះសង្គ្រោះនៅក្នុងជីវិតរបស់ពួកគេជាច្រើនអ្នកបានទទួលជឿព្រះអង្គរួមទាំងសាសក្រិកដែលធ្លាប់ឮដំណឹងល្អពីមុនមកដែរខទី5រីឯជនជាតិយូដាវិញគេមានចិត្តច្រណែនហើយប្រមូលពួកពាលដែលនៅតាមផ្លូវមកបំបះបំបោរប្រជាជនឲ្យកើតចលាចលក្នុងក្រុងគេបានទៅដល់ផ្ទះលោកយ៉ាស៊ុនក្នុងគោលបំណងចាប់លោកប៉ូលនិងលោកស៊ីឡាស់យកទៅឲ្យប្រជាជនកាត់ទោសតែគេរកលោកទាំងពីរមិនឃើញគេក៏ចាប់លោកយ៉ាស៊ុននិងបងប្អូនខ្លះទៀតអូសយកទៅជូនលោកអភិបាលក្រុងទាំងស្រែកឡើងថាពួកដែលបង្កឲ្យជ្រួលយុបល់ពេញពិភពលោកទាំងមូលបានមកដល់ទីនេះហើយលោកអ្នកបងប្អូនទាំងអស់គ្នាតែងតែមានអ្នកដែលរំខានហើយអ្នកដែលរំខាននេះគឺជាជនជាតិយូដាដែលជឿលើព្រះជាម្ចាស់តែមិនយល់ស្របថាព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាព្រះអង្គសង្គ្រោះហើយដល់ពេលគេអត់យល់ស្របគេទើសចិត្តគេនាំគ្នាបះបោរដោយប្រមូលមនុស្សពាលមនុស្សដែលអត់គោរពកោតខ្លាចព្រះអង្គមនុស្សដែលអាចប្រើអំពើហិង្សាគ្រប់រូបភាពទាំងអស់ដើម្បីមកចាប់លោកប៉ូលធ្វើបាបលោកប៉ូលហើយនឹងលោកស៊ីឡាស់ដែលជាអ្នកនាំដំណឹងល្អហើយចោទពួកគាត់ថាជាអ្នកដែលធ្វើឲ្យពិភពលោកនេះជ្រួលច្បល់ព្រះគ្រីស្ទយាងមកដើម្បីឲ្យពិភពលោកនេះមានជីវិតហើយជាជីវិតពេញបរិបូរណ៍ពួកគេបានបំផ្លាស់អត្តន័យនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់គេបានបដូរឬក៏លៀប
ពណ៌ឲ្យលោកពូលនិងលោកស៊ីឡាស់ដែលជាអ្នកគោរពព្រះគ្រីស្ទគេលាបពណ៌ឲ្យអ្នកទាំងនោះថាជាអ្នកដែលបះបោរប្រឆាំងទៅវិញលោកយ៉ាស៊ូនបានទទួលពួកគេឲ្យស្នាក់នៅក្នុងផ្ទះរបស់គាត់អ្នកទាំងនោះបានប្រព្រឹត្តខុសនឹងក្រឹត្យវិន័យរបស់ព្រះជាម្ចាស់សំទោសអ្នកទាំងនោះបានប្រព្រឹត្តខុសនឹងព្រះរាជក្រឹត្យរបស់ព្រះចៅអធិរាជត្បិតពួកគេប្រកាសថាមានស្ដេចមួយអង្គទៀតនាមយេស៊ូពាក្យនេះធ្វើឲ្យបណ្ដាជននិងអ្នកនិងលោកអភិបាលក្រុងខ្វល់ចិត្តគេបានសុំឲ្យលោកយ៉ាស៊ូននិងអ្នកឯទៀតបង់ប្រាក់ធានាទើបគេសុខចិត្តដោះលែងពួកលោកឲ្យទៅវិញគេរកវិធីចាប់ធ្វើបាបលោកប៉ូលលោកស៊ីឡាស់អត់ឃើញគេគៀបផ្លូវច្បាប់ហើយគេលាបពណ៌ឲ្យអ្នកដែលគោរពបម្រើព្រះជាម្ចាស់ថាជាពួកអ្នកប្រឆាំងហើយនាំនៅភាពបះបោរធ្វើឲ្យពិភពលោកនេះធ្វើឲ្យក្រុងរបស់គេគឺនៅក្រុងថេសាឡូនីកជាក្រុងដែលច្បូកច្បល់ហើយដាក់បន្ទុកទៅដល់អ្នកដែលជួយលោកប៉ូលហើយនិងលោកស៊ីឡាស់ថែមទៀតគេនិយាយបំភ្លឺគេថាមានស្ដេចមួយអង្គទៀតនាមយេស៊ូដែលធ្វើឲ្យខុសជាមួយនឹងព្រះរាជកិច្ចរបស់ស្ដេចដែលគ្រប់គ្រងនៅសម័យនោះគឺរបស់ព្រះចៅអធិរាជដែលគ្រប់គ្រងនៅក្នុងទីក្រុងផ្ទាល់តែម្ដងគេនាំនៅអវ័យដែលមិនមែនជាការពិតលៀបពណ៌ហើយតាមពិតពួកគេទេដែលជាអ្នកឲ្យនាំនៅភាពច្របូកច្បល់នៅក្នុងទីក្រុងលោកប៉ូលបាននាំសេចក្តីពិតមកដល់មនុស្សដើម្បីឲ្យសេចក្តីពិតនោះជួយបំផ្លាស់បំប្រែជីវិតរបស់មនុស្សហើយឲ្យពិភពលោកនេះមានភាពស្រស់បំព្រងត្រឡប់ទៅវិញអាមែនខទី10ពួកគេបានបណ្ដោះលោកប៉ូលនិងលោកស៊ីឡាស់ឲ្យចេញដំណើរទៅក្រុងពេរ៉ាទាំងយប់លុះទៅដល់ហើយលោកទាំងពីរក៏បានដើរចូលទៅក្នុងសាលាប្រជុំរបស់សាសយូដាបាទចេញពីទីក្រុងថេសាឡូនីកទៅដល់ទីក្រុងពេរ៉ាលោកប៉ូលធ្វើដដែលគាត់ត្រួតមើលកន្លែងណាដែលមានការជួបជុំជាមួយនឹងបងប្អូនដែលមានជំនឿលើព្រះជាម្ចាស់គាត់ចូលទៅទីនោះបាទសាសយូដានៅទីក្រុងនេះមានសន្តាននៃចិត្តល្អជាងសាសយូដានៅក្រុងថេសាឡូនីកគឺគេបានទទួលព្រះបន្ទូលដោយចិត្តស្មោះសរហើយពិនិត្យពិច័យមើលគម្ពីរជារៀងរាល់ថ្ងៃដើម្បីឲ្យដឹងថាសេចក្តីដែលលោកប៉ូលនិងលោកស៊ីឡាស់មានប្រសាសន៍ប្រាប់គេពិតជាត្រឹមត្រូវមែនឬយ៉ាងណានេះគឺជាគំរូល្អមួយទៀតលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាអ្នកដែលគោរពស្រឡាញ់ព្រះជាម្ចាស់លោកអ្នកបងប្អូនដែលជឿលើព្រះយេស៊ូវគ្រីស្ទពេលខ្លះមានអ្នកដតីផ្សេងទៀតមកប្រាប់យើងអំពីដំណឹងអំពីព្រះយេស៊ូវគ្រីស្ទដែរប៉ុន្តែបើពេលខ្លះបើយើងអត់ប្រយ័ត្នក៏យើងអត់មានឱកាសដើម្បីនឹងពិចារណាឲ្យបានច្បាស់លាស់បើកព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងហៅថាព្រះគម្ពីរដើម្បីវែកញែកសេចក្តីដែលគេនិយាយជនជាតិយូដានៅសម័យនោះពេលដែលគាត់ឃើញលោកប៉ូលលោកស៊ីឡាស់មកភ្លាមគាត់អត់ទុកចិត្តភ្លាមទេទោះបីជាលោកប៉ូលហើយលោកស៊ីឡាស់បាននិយាយថាខ្ញុំជាអ្នកដែលជឿលើព្រះអម្ចាស់ខ្ញុំជាអ្នកដែលដើរតាមព្រះគ្រីស្ទហើយព្រះគ្រីស្ទដែលលោកស៊ីឡាស់ហើយនិងលោកប៉ូលបានប្រកាសថាជាព្រះគ្រីស្ទដែលព្រះជាម្ចាស់បានសន្យាមកដល់ពួកគេនោះគេក៏អត់ទាន់ជឿភ្លាមហើយទទួលភ្លាមដែរអ្វីដែលគេធ្វើគឺគេបើកកូពីហើយគេចាប់ផ្ដើមប្រៀបធៀបព្រះបន្ទូលរបស់ព្រះជាម្ចាស់តើលោកទាំងពីរនាក់និយាយនេះសមផែនផលឬយ៉ាងណាជាគំរូមួយដ៏ល្អក្នុងព្រះគម្ពីរបានចែកអានៅចិត្តគ្រាចុងក្រោយបំផុតមានចចកដែលពាក់រោមជាមមានមនុស្សដែលនិយាយថាខ្ញុំនឹងហើយជាព្រះគ្រីស្ទមានអ្នកខ្លះទៀតនិយាយថាយើងជាអ្នកបម្រើព្រះគ្រីស្ទគេយកព្រះនាមរបស់ព្រះគ្រីស្ទយកមកប្រើហើយនាំឲ្យវងជាមរបស់ព្រះជាម្ចាស់វងវែងចេញពីផ្លូវវងវែងចេញពីសេចក្តីជំនឿដ៏ពិតប្រាកដដែលព្រះអង្គគាត់ប្រហារតីដូច្នេះលោកអ្នកបងប្អូនហើយនឹងខ្ញុំអាចធ្វើកិច្ចការមួយបាននៅពេលដែលអ្នកណាគេប្រាប់យើងអំពីដំណឹងល្អអំពីព្រះគ្រីស្ទដែលខុសពីអ្វីដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់បានចែងសូមលោកអ្នកបងប្អូនបដិសេធដំណឹងទាំងអស់នោះហើយសូមលោកអ្នកបងប្អូនប្រុងប្រយ័ត្នជាមួយនឹងអ្នកទាំងនោះប៉ុន្តែផ្ទុយទៅវិញសូម្បីតែខ្ញុំនិយាយខ្ញុំបង្រៀនលោកអ្នកបងប្អូនតាមរយៈអនឡាញនេះផ្ទាល់ក៏ដោយប្រសិនបើលោកអ្នកបងប្អូនមិនទុកចិត្តពាក្យរបស់ខ្ញុំលោកអ្នកបងប្អូនអាចអានព្រះគម្ពីរបើកព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយផ្ទៀងផ្ទាត់នៅព្រះបន្ទូលដែលខ្ញុំចែករំលែកជាមួយនឹងលោកអ្នកបងប្អូនផងដែរខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនដែលជាគ្រីស្ទបរិស័ទដែលជាអ្នកដែលគោរពកោតខ្លាចព្រះអង្គអានព្រះគម្ពីរសិក្សាព្រះគម្ពីរ
កុំឲ្យគ្រាន់តែលឺគេថាកុំឲ្យនៅពេលដែលគេចាប់ផ្ដើមមកនាំយើងឲ្យវង្វេងចេញពីសេចក្តីជំនឿហើយយើងថាខ្ញុំឮគេថាឬមួយក៏ខ្ញុំយល់ឃើញថាកុំគ្រាន់តែគិតពីការយល់ឃើញរបស់យើងផ្ទាល់កុំគិតតែគ្រាន់តែឮគេនិយាយថាប៉ុន្តែសូមអានតែព្រះគម្ពីរថាយ៉ាងម៉េចហើយនេះគឺជាកន្លែងដែលយើងត្រូវផ្ទៀងផ្ទាត់រាល់គ្រប់ទាំងសេចក្តីពិតរាល់គ្រប់ទាំងទង្វើផ្សេងផ្សេងដែលព្រះអង្គគាត់ប្រហារតីឲ្យយើងរៀនចេញពីព្រះបន្ទូលព្រះអង្គមានចែងនៅក្នុងព្រះគម្ពីររួចស្រេចហើយលោកអ្នកបងប្អូនអត់យល់គោលការណ៍ណាខ្លះអត់ប្រកាសអំពីព្រះជាម្ចាស់នឹងមានលក្ខណៈយ៉ាងម៉េចអត់ប្រកាសអំពីវិញ្ញាណដតីផ្សេងទៀតដែលហៅថាវិញ្ញាណអាក្រក់តើវិញ្ញាណទាំងអស់នោះមានលក្ខណៈយ៉ាងម៉េចលោកអ្នកបងប្អូនមួយចំនួនប្រហែលជាអត់ទាន់ប្រកាសថាមនុស្សព្រះជាអ្នកបង្កើតឬមនុស្សកើតពីស្វាលោកអ្នកអត់ទាន់បងប្អូនមួយចំនួនប្រហែលជាអត់ទាន់ប្រកាសថាជីវិតដែលយើងរស់នៅលើផែនដីនេះមានន័យឬក៏អត់ន័យខ្ញុំជឿលើព្រះអង្គដែរឬគេថាឬអ្នកនោះថាខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាឮព្រះគម្ពីរថាយ៉ាងម៉េចនៅពេលលោកអ្នកបងប្អូនឮថាព្រះគម្ពីរថាយ៉ាងម៉េចនេះគឺជាកន្លែងដែលយើងត្រូវផ្ទៀងផ្ទាត់សេចក្តីជំនឿរបស់យើងហើយព្រះអង្គមានព្រះបន្ទូលថាអស់អ្នកណាដែលប្រណិប័តដែលសិក្សាព្រះបន្ទូលរបស់ព្រះអង្គអ្នកនោះមានសុភ័ក្រមង្គលហើយពីព្រោះអ្នកដែលប្រណិប័តតាមគឺជាអ្នកដែលបានស្គាល់ព្រះបន្ទូលអាមែនហើយយើងចង់រស់នៅក្នុងជីវិតមួយដែលមានសុភ័ក្រមង្គលដែលមកពីព្រះអង្គផ្ទាល់ដូច្នេះចូលសិក្សាព្រះបន្ទូលរបស់ព្រះអង្គដោយខ្លួនឯងនៅក្នុងក្រុមជំនុំជីវិតថ្មីមានថ្នាក់ឬក៏វគ្គបណ្ដុះបណ្ដាលមួយចំនួនដែលជួយឲ្យលោកអ្នកបងប្អូនដែលបានទទួលជឿលើព្រះអង្គហើយយើងមិនមែនគ្រាន់តែទទួលជឿលើព្រះអង្គហើយហើយយើងមានអំណរតែមកប្រាវយើងសប្បាយយើងស្រឡាញ់ព្រះអង្គតែមកប្រាវហើយពេលដែលមានការបៀតបៀនមកដល់ពេលដែលមានសេចក្តីលបួងមកដល់ពេលដែលមានបន្ទុកនៃជីវិតមកដល់យើងចាប់ដើមខ្ញុំគិតថាខ្ញុំគួររស់បែបនេះវិញឬយើងអាចនិយាយថាគេផ្សេងនោះគេនិយាយថាប្រសិនបើយើងជួបស្ថានភាពនេះយើងត្រូវធ្វើចេះហើយពេលខ្លះទៀតយើងចាប់ផ្ដើមគិតថាទំនាប់ចាស់របស់ខ្ញុំបើសិនខ្ញុំជួបស្ថានភាពនេះខ្ញុំត្រូវធ្វើចេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាពិចារណាមើលតើតើព្រះគម្ពីរថាយ៉ាងម៉េចសម្រាប់ប្រធានបទមួយនោះថ្នាក់សិក្សាមួយចំនួននៅក្នុងក្រុមជំនុំជីវិតថ្មីមានថ្នាក់មគ្គុទ្ទេសក៍ជីវិតមានវគ្គបណ្ដុះបណ្ដាលអ្នកបម្រើព្រះជាម្ចាស់ដែលអាចជួយលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យបានយល់អំពីគោលការណ៍សំខាន់ដែលជាសេចក្តីបង្រៀនតែជាគ្រឹះមូលដ្ឋាននៅក្នុងសេចក្តីជំនឿគ្រឹះបរិស័ទក្រុមជំនុំជីវិតថ្មីរីករាយដើម្បីនឹងចែករំលែកជាមួយលោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនដែលជាសមាជិកក្រុមជំនុំជីវិតថ្មីខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនចូលរួមក្រុមកោសិកាជាកន្លែងដែលយើងអាចមានវគ្គបណ្ដុះបណ្ដាលទាំងអស់នេះចូលរួមនៅក្នុងថ្នាក់សិក្សាឬក៏វគ្គបណ្ដុះបណ្ដាលដែលយើងមានតាមពេលវេលាផ្សេងផ្សេងពីគ្នាបើលោកអ្នកបងប្អូនអត់ប្រកាសអាច message មកសួរឬក៏ inboxមកសួរតាមផេករបស់ក្រុមជំនុំជីវិតថ្មីផ្ទាល់ក្រុមជំនុំជីវិតថ្មីចង់ជួយលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយយើងសិក្សាហើយយើងវែកញែកព្រះបន្ទូលព្រះអង្គជាមួយគ្នាអាមែនកុំឲ្យគ្រាន់តែយើងគិតថាឬក៏យើងឮគេថាប៉ុន្តែយើងចង់ដឹងព្រះគម្ពីរថាយ៉ាងម៉េចអាមែនខទី12ក្នុងចំណោមពួកគេមានច្រើនអ្នកបានជឿហើយមានស្ត្រីជាអ្នកមុខអ្នកការជាតិក្រិចនិងមានបុរសជាច្រើនបានជឿដែរប៉ុន្តែកាលសាសយូដានៅទីក្រុងថេសាឡូនិកក្រុមម៉ាដែលក្រុមម៉ាដែលដែលកោក្រុមកោពីទីក្រុងថេសាឡូនិកបាទហើយលោកប៉ូលបានធ្វើដំណើរមកដល់ទីក្រុងបេរានេះហើយចម្ងាយខ្ទង់ចិត្ត100គីឡូបាទ70 80ជើងគីឡូគេបានលឺហើយគេធ្វើដំណើរមកលោកអ្នកបងប្អូនអរគ្នាធ្វើដំណើរផ្លូវឆ្ងាយសម័យនោះមិនស្រួលទេមិនដូចសម័យនេះយើងចង់ធ្វើដំណើរផ្លូវឆ្ងាយម្ពិញបាងកក45នាទីយើងជិះយន្តហោះបាទម្ពិញសៀមរាបយើងអាចជិះយន្តហោះកន្លះម៉ោងបានឬយើងធ្វើដំណើរផ្លូវគោកក៏បានធ្វើដំណើរតាមផ្លូវជាតិ4ទៅ5ម៉ោងយើងទៅដល់សម័យនោះមិនអញ្ចឹងទេត្រូវធ្វើដំណើរពេលខ្លះត្រូវជិះទូកពេលខ្លះត្រូវថ្មើរជើងហើយធ្វើដំណើរផ្លូវឆ្ងាយតែក្រុមនេះនៅសុកចិត្តមកនៅពេលដែលគេឮថាលោកប៉ូលបានផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅទីក្រុងបេរានោះដែរគេក៏នាំគ្នាមកបះបោមហាជនឲ្យជ្រួលច្បល់ឡើងលោកអ្នកបងប្អូនគិតមើលក្រុមណាដែលធ្វើឲ្យជ្រួលច្បល់រហូត
ក្រុមដែលជ្រួលច្បល់ចោតគេថាខ្លួនធ្វើឲ្យជ្រួលច្បល់តាមពិតខ្លួនឯងធ្វើឲ្យគេជ្រួលច្បល់ធ្វើឲ្យគេវិញឃើញដូច្នោះពួកបងប្អូនក៏នាំលោកប៉ូលឈ្មោះទៅមាត់សមុទ្រភ្លាមរីឯលោកស៊ីឡាស់និងលោកធីម៉ូថេវិញស្នាក់នៅទីក្រុងដដែលបើយើងមើលទៅដំណើររឿងនេះគឺគេតាមរហោមុខសញ្ញាតែលោកប៉ូលមួយទេបាទអ្នកផ្សេងមិនមែនជាមុខសញ្ញារបស់គេទេពួកអ្នកជួនដំណើរលោកប៉ូលបានមកជាមួយលោកប៉ូលរហូតដល់ទីក្រុងអាថែនទើបត្រឡប់ទៅវិញទាំងនាំពាក្យផ្ដាំផ្ញើពីលោកប៉ូលទៅជម្រាបលោកស៊ីឡាស់និងលោកធីម៉ូថេឲ្យមកតាមលោកយ៉ាងប្រញាប់បំផុតបាទពេលលោកប៉ូលទៅដល់ទីក្រុងអាថែនហើយលោកប៉ូលបានផ្ដាំផ្ញើជាមួយនឹងពួកបងប្អូនដែលនៅទីក្រុងអូបេរ៉ាដែលជួនដំណើរគាត់ឲ្យគេចចេញពីក្រុមអ្នកដែលប្រឆាំងជនជាតិយូដានេះមកពីស្រុកថេសាឡូនីកនេះពេលដែលគាត់ទៅដល់ទីក្រុងអាថែនគាត់ប្រាប់ថាពេលត្រឡប់ទៅដល់ទីក្រុងបេរ៉ាវិញឲ្យប្រាប់លោកស៊ីឡាស់ហើយនៅលោកធីម៉ូថេឲ្យមកជាប្រញាប់តាមដែលអាចធ្វើទៅបានលឺតំណែងពេលណារៀបចំខ្លួនពេលនោះឲ្យធ្វើដំណើរមកទីក្រុងអាថែនពេលលោកប៉ូលរងចាំលោកស៊ីឡាស់និងលោកធីម៉ូថេនៅទីក្រុងអាថែនលោកតឹងទ្រូងជាខ្លាំងដោយឃើញមានរូបសំណាក់ពាសពេញទីក្រុងនេះលោកបានជជែកសន្ទនាជាមួយសាសយូដានិងជាមួយអ្នកដែលគោរពកោតខ្លាចព្រះជាម្ចាស់នៅក្នុងសាលាប្រជុំជារៀងរាល់ថ្ងៃលោកសន្ទនាជាមួយអ្នកដែលលោកសន្ទនាជាមួយអស់អ្នកដែលលោកបានជួបនៅតាមទីលានសាធារណៈក្នុងក្រុងមានទស្សនវិទូខាងអេពីគូនិងខាងស្ទូអ៊ីកក៏បានសន្ទនាជាមួយលោកដែរខ្លះពោលថាតើអ្នកប្រុកប្រាជ្ញនេះចង់និយាយអំពីរឿងអ្វីខ្លះអ្នកខ្លះពោលថាប្រហែលជាគាត់ឃោសនាអំពីសាសនាបរទេសទេដឹងគេពោលយ៉ាងដូច្នេះមកពីគេឮលោកពោលនិយាយអំពីដំណឹងល្អស្ដីអំពីព្រះគ្រីស្ទនិងការរស់ឡើងវិញគាត់ចេញពីទីក្រុងមួយចូលមកក្នុងទីក្រុងមួយទៀតលោកប៉ូលធ្វើតដែលបេសកកម្មរបស់គាត់នាំដំណឹងល្អនៃការសង្គ្រោះលោកអ្នកបងប្អូនហើយនឹងខ្ញុំដូចគ្នាព្រះអង្គក៏ប្រហារតីឲ្យយើងខ្លាយទៅជាអ្នកដែលដើរតាមព្រះអង្គដែលយើងហៅថាគ្រីស្ទបរិស័ទជាអ្នកដែលដើរតាមព្រះគ្រីស្ទមានន័យថាយើងដើរទៅដល់កន្លែងណាយើងនាំព្រះគ្រីស្ទទៅដល់កន្លែងនោះយើងដើរចេញពីខេត្តណាចូលទៅខេត្តណាយើងនាំព្រះគ្រីស្ទទៅកន្លែងនោះយើងដើរចេញពីមុខរបរមួយទៅមុខរបរមួយយើងនាំព្រះគ្រីស្ទទៅកាន់កន្លែងមុខរបរថ្មីមួយទៀតដែរអាមែនយើងដូរពី project មួយពីគម្រោងមួយទៅគម្រោងមួយយើងនាំព្រះគ្រីស្ទទៅប្រាប់ក្រុមការងារបងប្អូនពលករដែលនៅកន្លែងនោះដែរគ្រប់កន្លែងណាដែលយើងទៅប្រទេសណាដែលយើងទៅយើងនាំព្រះគ្រីស្ទទៅដល់កន្លែងនោះដូចគំរូដែលព្រះអង្គបានកត់ត្រាទុកក្នុងព្រះគម្ពីរចង់ឲ្យយើងទាំងអស់គ្នាជាអ្នកតំណាងព្រះអង្គនៅក្នុងគ្រប់កលៈទេសៈនៅក្នុងទីក្រុងអាថែនលោកប៉ូលបាននិយាយជាមួយក្រុមទស្សនវិទូមួយចំនួនដើម្បីឲ្យពួកគេបានយល់អំពីដំណឹងល្អពីព្រោះសាសន៍ក្រិកនៅពេលដែលគេឮអំពីពាក្យថាព្រះគ្រីស្ទឬក៏ព្រះដែលរស់ឡើងវិញគេអត់សំដៅទៅលើព្រះមួយអង្គដែលព្រះជាម្ចាស់សន្យាថាដែលព្រះអង្គនឹងបញ្ជូនមកលើផែនដីនេះដើម្បីរងទុក្ខវេទនាដើម្បីសុគតបង់ថ្លៃអំពើបាបរបស់មនុស្សទេការរស់ឡើងវិញនៅក្នុងភាសាក្រិកគេនិយាយថា Anastasis ហើយពាក្យ Anastasis គឺសំដៅទៅលើឈ្មោះព្រះមួយអង្គដែលក្រិកគេដាក់ងារឲ្យតែប៉ុណ្ណឹងហើយអញ្ចឹងបានគេនិយាយថាខ្ញុំអត់ប្រកាសថាគាត់និយាយពីព្រះណាទេសង្ស័យតែលោកប៉ូលនាំព្រះណាមួយផ្សេងទៀតមកមិនមែនព្រះរបស់យូដាទេព្រះស្អីផ្សេងទៀតមិនដឹងទេពីព្រោះនៅក្នុងការយល់ដឹងរបស់យើងតាមការគិតប្រមាណមើលរបស់យើងមនុស្សស្លាប់ហើយមិនអាចរស់ឡើងវិញទេអញ្ចឹងគាត់ប្រកាសជានិយាយពីរឿងសាសនាណាមួយផ្សេងទៀតឲ្យតាមមើលហើយនៅក្នុងចំណោមនោះក៏មានអ្នកប្រាជ្ញមកពីខាងអេពីគូហើយនឹងមកពីខាងស្ទូអ៊ីកអ្នកប្រាជ្ញឬក៏ខាងទស្សនៈវិទូខាងអេពីគូជាទ្រឹស្ដីមួយដែលកើតឡើងពីលោកអេពីគូផ្ទាល់ដែលគាត់ស្លាប់នៅក្នុងចន្លោះរវាងក្នុងឆ្នាំប្រហែល270មុនគ្រិស្តសករាជដូច្នេះទស្សនៈមួយនេះគឺស្ថិតនៅក្នុងសម័យក្រិកមានអំឡុងពេលរាប់រយឆ្នាំដែរហើយទ្រឹស្ដីរបស់គាត់គឺបើមនុស្សលោកចង់បានសុភមង្គលបើយើងចង់រស់ក្នុងជីវិតនេះឲ្យមានន័យស្វែងរកការសប្បាយស្អីក៏ដោយឲ្យតែសប្បាយយើងចង់ចូលរួមហើយយើងចង់បានទាំងអស់
ធ្វើអីក៏ដោយទោះបីជាអំពើនឹងល្អមិនល្អក៏ដោយឲ្យតែសប្បាយបើយើងបានរស់នៅជីវិតមួយដែលពោពេញទៅដោយការសប្បាយគ្រប់បែបគ្រប់យ៉ាងទាំងអស់អាហ្នឹងមានន័យថាជីវិតមានសុភមង្គលអាហ្នឹងគេហៅថាទ្រឹស្ដីរបស់លោកអេពីគូហើយក៏មានអ្នកប្រាជ្ញមួយទៀតខាងទស្សនវិទូមួយទៀតមកពីខាងស្តូអ៊ីកហើយខាងស្តូអ៊ីកនេះគេនិយាយថាចេះមនុស្សអាចរកសុភមង្គលបានដោយមិនគិតដោយមិនខ្វល់ខ្វាយដោយមិនព្រួយអំពីអ្វីទាំងអស់ហើយមិនស្វែងរកការសប្បាយជាដាច់ខាតគុំស្វែងរកសប្បាយកន្លែងណាក៏ដោយដែលសប្បាយគុំស្វែងរកគុំចង់បានគុំចង់មានគុំចង់ខ្វល់ជីវិតរបស់យើងប៉ុណ្ណាស្កប់តែប៉ុណ្ណឹងទៅអាស្អីផ្សេងទៀតមិនបាច់ខ្វល់ទេហើយមានរឿងក្តុងក្តាំងកើតឡើងយ៉ាងម៉េចក៏ដោយក៏លັບឆាណាំងយ៉ាងណាក៏ដោយមិនបាច់ខ្វល់អីទាំងអស់ហើយបើយើងធ្វើចឹងបានណាយើងស្ងប់ចិត្តយើងមានសុភមង្គលហើយបាទទ្រឹស្ដីអ្នកប្រាជ្ញពីរអ្នកនេះមកពីទិសផ្សេងផ្សេងពីគ្នាហើយត្រូវបានបង្កើតឡើងដោយទស្សនវិទូដែលរស់នៅក្នុងសម័យបហហែលមួយគ្នាទៀតលោកស្ទូអ៊ីកគាត់ស្លាប់នៅក្នុងឆ្នាំបហហែល263មុនគ្រិស្តសករាជដូច្នេះគាត់ពីរអ្នកគាត់នឹងរស់នៅបហហែលឆ្នាំបហហែលគ្នាប៉ុន្តែបង្កើតទ្រឹស្ដីពីរផ្សេងពីគ្នាហើយទ្រឹស្ដីពីរផ្សេងពីគ្នានេះត្រូវបានមានអ្នកដើរតាមហើយនឹងអនុវត្តតាមរាប់រយឆ្នាំអញ្ចឹងគេនៅពេលដែលគេឮលោកប៉ូលបាននិយាយអំពីការសង្គ្រោះគេគិតថាអូនប្រហែលជាគាត់នាំទស្សនៈមួយផ្សេងទៀតប្រហែលជាលោកប៉ូលជាសិស្សនៃទស្សនៈវិទូណាមួយផ្សេងទៀតអញ្ចឹងគេចង់ស្ដាប់ហើយនេះជាមូលហេតុដែលគេមកជួបលោកប៉ូលហើយចង់ស្ដាប់លោកប៉ូលនៅខទី19គេបាននាំលោកយកទៅមុខសភាក្រុងនៅទួលអារីយូសហើយពលមកលោកថាតើលោកអាចប្រាប់យើងឲ្យដឹងច្បាស់អំពីលទ្ធិថ្មីដែលលោកបង្រៀននេះបានដែរឬទេត្បិតយើងបានឮលោកថ្លែងរឿងចម្លែកចម្លែកយើងចង់ដឹងអត្តន័យណាស់អ្នកក្រុងអាថែននិងជនបរទេសឯទៀតដែលរស់នៅទីក្រុងនោះមិនធ្វើអ្វីផ្សេងទៀតក្រៅតែពីនិយាយនិងស្ដាប់រឿងថ្មីថ្មីនោះទេដូច្នេះគេអត់ប្រកាសថាលោកពូលនាំសាសនាថ្មីគោលលទ្ធិថ្មីការបង្រៀនថ្មីណែនាំព្រះថ្មីឬយ៉ាងណាគេអត់ប្រកាសពីរឿងហ្នឹងទេប៉ុន្តែគេអត់ធ្វើបាបគាត់ទេគេចាប់គាត់ទៅមុខសភាក្រុងលោកអ្នកបងប្អូនអរគ្នាគិតមើលទៅមុខសភាក្រុងទៅឈរនៅទល់មុខក្រុមអ្នកប្រាជ្ញទៅឈរទល់មុខជាមួយនឹងអ្នកនយោបាយទៅឈរជាមួយនឹងថ្នាក់ដឹកនាំជាមនុស្សដែលសំខាន់ជាមនុស្សដែលប្រកបដោយប្រាជ្ញាជាមនុស្សដែលឆ្លាតអ្នកដែលមានយសៈអ្នកដែលមានមុខមាត់នៅក្នុងសង្គមហើយគេយកលោកពូលទៅឈរនៅមុខអ្នកទាំងអស់នោះហើយគាត់ប្រាប់ថាឥឡូវលោកនិយាយពីរឿងព្រះហ្នឹងអញ្ចឹងសូមជួយប្រាប់ខ្ញុំតិចមើលយើងអត់យល់ថាព្រះហ្នឹងមានលក្ខណៈយ៉ាងម៉េចលោកពូលក្រោកឈរឡើងនៅកណ្ដាលអង្គប្រជុំនៅទួលអារីយូសហើយមានប្រសាសន៍អស់លោកជាអ្នកក្រុងអាថែនអើយខ្ញុំសង្កេតឃើញថាលោកនិយមសាសនាខ្លាំងណាស់នៅក្នុងទីក្រុងអាថែនគេមានសាសនាច្រើនហើយមានរូបសំណាកច្រើនដែលតំណាងឲ្យសាសនានីមួយនីមួយតំណាងឲ្យព្រះនីមួយនីមួយហើយមានព្រះសម្រាប់គ្រប់អ្វីៗទាំងអស់ស្អីក៏ដោយទាំងមុខរបរទាំងធម្មជាតិគឺស្អីក៏ដោយគឺមានព្រះតំណាងទាំងអស់នេះជាអ្វីដែលលោកពូលគាត់ចង់សម្ដៅទៅលើពេលខ្ញុំដើរមកក្នុងទីក្រុងខ្ញុំឃើញមានបូជនីយឋានទាំងប៉ុន្មានដែលលោកបានគោរពបូជាហើយខ្ញុំក៏បានឃើញអាសនៈមួយដែលមានចរិតថាសូមឧទ្ទិសទៅដល់ព្រះដែលយើងពុំស្គាល់សូមបីតាព្រះដែលអត់ស្គាល់ក៏យើងឧទ្ទិសទៅកាន់ដែរបាទព្រះណាផ្សេងទៀតដែលស្គាល់ដែលយើងដាក់ឈ្មោះឲ្យបានយើងថ្វាយគុំរួចព្រះណាដែលយើងថាប្រកាសអត់ថាមានព្រះនឹងដូចមិនប្រកាសទេអើបើអត់មានអញ្ចឹងយើងប្រកាសអាសនៈមួយថ្វាយគុំព្រះដែលយើងអត់ប្រកាសសូមបីតាព្រះអត់ប្រកាសក៏គេមានអាសនៈដើម្បីថ្វាយគុំដែរខ្ញុំនាំដំណឹងមកប្រាប់អស់លោកអំពីព្រះដែលលោកថ្វាយបង្គំទាំងពុំស្គាល់នឹងហើយព្រះជាម្ចាស់ដែលបានបង្កើតពិភពលោកនិងអ្វីៗសពសារពើក្នុងលោកនេះព្រះអង្គជាអម្ចាស់នៃស្ថានសួគ៌ត្បិតព្រះអង្គម្ចាស់នៃផែនដីព្រះអង្គមិនគង់នៅក្នុងព្រះវិហារដែលមនុស្សសាងសង់ឡើយហើយព្រះអង្គក៏មិនត្រូវការឲ្យមនុស្សបីបាច់ថែរក្សាព្រះអង្គដែរព្រោះព្រះអង្គទេតាដែលបានប្រទានជីវិតប្រទានដង្ហើមនិងប្រទានរបស់សពគ្រប់ទាំងអស់មកដល់មនុស្សលោកលោកពូលចាប់ផ្ដើមនាំសេចក្តីបង្រៀនថ្មីមួយដែលបើក
ដែលពន្យល់អំពីព្រះដែលបានបង្កើតទីមេឃហើយនិងផែនដីព្រះដែលខុសពីអ្នកក្រុងអាថែនគោរពថ្វាយបង្គំព្រះអង្គជាព្រះដែលអត់ត្រូវការទីពឹងព្រះអង្គជាព្រះដែលអត់ត្រូវការជំរកព្រះអង្គជាព្រះដែលមិនត្រូវការខ្យល់ដង្ហើមព្រះអង្គជាព្រះដែលមិនត្រូវការអាហារព្រះអង្គអត់ត្រូវការអ្វីទាំងអស់ពីមនុស្សពីព្រោះព្រះអង្គជាព្រះដែលបានប្រទានពរដល់មនុស្សនៅអ្វីៗទាំងអស់ដែលមនុស្សត្រូវការនេះជាព្រះដែលលោកពូលបានប្រាប់ទៅកាន់អ្នកនៅក្នុងទីក្រុងអាថែននៅក្នុងសភាក្រុងផ្ទាល់តែម្ដងព្រះអង្គបានប្រទានឲ្យប្រជាជាតិនានាកើតចេញពីមនុស្សតែម្នាក់ហើយឲ្យគេរស់នៅពីពេញផែនដីទាំងមូលព្រះអង្គបានកំណត់រដូវកាលហើយព្រំដែនឲ្យមនុស្សរស់នៅព្រះជាម្ចាស់ធ្វើដូច្នេះដើម្បីឲ្យគេស្វែងរកព្រះអង្គហើយបើគេខ្នះខ្នែងស្វែងរកព្រះអង្គមែននោះគេប្រហែលជានឹងរកព្រះអង្គឃើញតាមពិតព្រះជាម្ចាស់គង់នៅមិនឆ្ងាយពីយើងម្នាក់ម្នាក់ទេត្បិតយើងមានជីវិតមានចលនានិងមានភវៈសពនិងមានភវៈជាមនុស្សដោយសារព្រះអង្គអ្នកកវីខ្លះរបស់លោកតែងតែពោលថាយើងគឺជាពូជរបស់ព្រះអង្គដែរហេតុនេះប្រសិនបើយើងពិតជាពូជរបស់ព្រះជាម្ចាស់មែនយើងមិនត្រូវគិតថាព្រះអង្គមានសន្តានដូចរូបសំណាកធ្វើពីមាសពីប្រាក់ពីថ្មដែលមានក្បាច់រចនាឡើងឡើយតាមការនឹកឃើញរបស់មនុស្សឡើយលោកពោលក៏បានបញ្ជាក់គាត់ថាព្រះជាម្ចាស់អត់មានលក្ខណៈសម្បត្តិដូចមនុស្សបានគិតមនុស្សបានបង្កើតសាសនានៅក្នុងទីក្រុងអាថែនមនុស្សបានបង្កើតរូបតំណាងផ្សេងៗដើម្បីថ្វាយបង្គំនៅក្នុងទីក្រុងអាថែនមនុស្សបានយល់ឃើញពីលក្ខណៈមួយចំនួនដែលព្រះគួរតែមានព្រះគួរតែទទួលបានព្រះគួរតែទទួលការបីបាច់ថែរក្សាព្រះគួរតែទទួលអាហារពីមនុស្សព្រះគួរតែទទួលចេះគួរទទួលចុះលោកពូលប្រាប់អ្នកក្រុងអាថែនថាព្រះដែលយើងគោរពថ្វាយបង្គំពិតប្រាកដមិនដូចការនឹកគិតរបស់មនុស្សលោកទេលោកពូលបានពន្យល់ប្រាប់ពួកគេអំពីព្រះជាអម្ចាស់ដែលផ្ដល់កំណើតមកដល់មនុស្សលោកព្រះជាម្ចាស់មិនប្រកាន់ទោសមនុស្សក្នុងគ្រាដែលគេមិនទាន់ស្គាល់ព្រះអង្គនៅឡើយនៅសម័យមុនមុននោះទេតែឥឡូវនេះព្រះអង្គប្រទានដំណឹងដល់មនុស្សទាំងអស់ដែលរស់នៅគ្រប់ទីកន្លែងឲ្យកែប្រែចិត្តគំនិតត្បិតព្រះអង្គបានកំណត់ថ្ងៃមួយទុកដើម្បីវិនិច្ឆ័យទោសមនុស្សតាមសេចក្តីសុចរិតដោយសារបុរសម្នាក់ដែលព្រះអង្គបានតែងតាំងព្រះអង្គបានប្រោះបុរសនោះឲ្យរស់ឡើងវិញទុកជាភស្តុតាងសម្រាប់មនុស្សទាំងអស់លោកពូលបានបញ្យល់ប្រាប់ពួកគេហើយលោកពូលបាននិយាយថាព្រះគ្រីស្ទនឹងហើយដែលជាមនុស្សដែលជាបុរស 100% ជាមនុស្ស 100% ជាព្រះ 100% ដែលយកនិស័យជាមនុស្សហើយព្រះអង្គបានសុគតហើយព្រះជាម្ចាស់ប្រោះព្រះអង្គឲ្យមានបជនរស់ឡើងវិញព្រះអង្គនឹងហើយដែលយើងត្រូវគោរពថ្វាយបង្គំពីព្រះអង្គនឹងហើយគឺជាផ្លូវទៅឯនគរឋានសួគ៌យើងចង់រួចផុតពីអំពើបាបរបស់យើងក្នុងព្រះគម្ពីរបានចែងថាព្រះអង្គគឺជាផ្លូវទៅឯព្រះបិតាព្រះអង្គជាផ្លូវទៅកាន់ព្រះលើអស់ទាំងព្រះដែលគ្មានព្រះណាធំជាងព្រះអង្គទៀតព្រះអង្គមានព្រះបន្ទូលថាព្រះអង្គជាស្ដេចលើអស់ទាំងស្ដេចព្រះអង្គមានព្រះបន្ទូលថាព្រះអង្គជាអ្នកដែលបង្កើតទីមេឃហើយនិងផែនដីព្រះអង្គជាអ្នកដែលបង្កើតឋានសួគ៌ព្រះអង្គជាអ្នកបង្កើតអ្វីៗទាំងអស់ដែលយើងមើលឃើញនិងអ្វីៗទាំងអស់ដែលយើងមើលមិនឃើញហើយព្រះអង្គមានអំណាចប្រោះសេចក្តីស្លាប់ឲ្យរស់ឡើងវិញបានព្រះអង្គមានសិទ្ធិអំណាចប្រោះមនុស្សដែលស្លាប់ឲ្យរស់ឡើងវិញបានហើយព្រះអង្គបានប្រោះព្រះគ្រីស្ទឲ្យមានបជនរស់ឡើងវិញដើម្បីទុកជាផុសតាងឲ្យយើងឃើញពីឫទ្ធានុភាពរបស់ព្រះអង្គដើម្បីឲ្យយើងទុកចិត្តព្រះអង្គហើយបែរមករកព្រះអង្គវិញកាលពួកគេបានឮពាក្យរស់ឡើងវិញដូច្នេះអ្នកខ្លះក៏ចំអកឲ្យអ្នកខ្លះទៀតក៏ពោលថាចាំលើកក្រោយយើងនឹងស្ដាប់លោកមានប្រសាសន៍អំពីរឿងនេះតទៅទៀតលោកពូក៏បានចាក់ចែងពីចំណោមពួកគេដូចខ្ញុំជម្រាបលោកអ្នកបងប្អូនកាលពីមុនចឹងថានៅពេលដែលគេឮពាក្យនេះគេសម្ដៅថាបើជាព្រះមួយផ្សេងទៀតមកពីខាងណាទេគេអត់សូវយល់ទេបើអត់សូវយល់ដើរចេញហ្មងទៅចាំពេលក្រោយចាំស្ដាប់លោកអ្នកបងប្អូនដឹងហេតុអីទេពីព្រោះនៅពេលដែលគេស្ដាប់ពីដំណឹងល្អអំពីព្រះគ្រីស្ទនៅក្នុងចិត្តគំនិតរបស់គេតែងតែមានគំនិតចាស់តែងតែមានការគិតចាស់របស់គេដែលនៅជាមួយតែងតែមានបទពិសោធន៍ចាស់របស់គេនៅជាមួយតែងតែមានការនឹកគិតរបស់ពួកគេនៅជាមួយដូចគេធ្លាប់នឹកគិតថាព្រះគួរតែអញ្ចេះអញ្ចឹងយើងត្រូវធ្វើអញ្ចេះគេបង្កើតព្រះ
ទៅតាមចិត្តគំនិតរបស់ពួកគេផ្ទាល់តាមការយល់ឃើញរបស់ពួកគេផ្ទាល់តាមបទពិសោធន៍ចាស់របស់ពួកគេផ្ទាល់នៅពេលដែលគេឮលោកប៉ូលនិយាយថាអត់ទេយើងធ្វើតាមព្រះដែលបានបង្កើតយើងមិនមែនយើងបង្កើតព្រះទេនៅពេលដែលគេឮអញ្ចឹងគេអត់ពេញចិត្តហើយគេដើរចេញខទី34ប៉ុន្តែមានអ្នកខ្លះបានចូលរួមជាមួយលោកហើយជឿនៅក្នុងចំណោមនោះក៏មានអ្នកខ្លះចូលរួមហើយជឿដែរក្នុងចំណោមអ្នកទាំងនោះមានលោកដេវនីសជាសមាជិកសភាក្រុងមានសមាជិកសភាក្រុងម្នាក់បានស្ដាប់ហើយជឿនៅទួលអារីយូសហើយមានស្ត្រីម្នាក់ឈ្មោះនាងដាម៉ារីសព្រមទាំងអ្នកឯទៀតឯទៀតផងដែរនៅពេលដែលយើងចេញផ្សាយដំណឹងល្អនឹងមានអ្នកខ្លះគាត់ជឿនឹងមានអ្នកខ្លះគាត់អត់ជឿនៅថ្ងៃនេះលោកអ្នកបងប្អូនដែលបានឮពាក្យរបស់ខ្ញុំតាមរយៈសារដែលបង្ហោះនៅលើបណ្ដាញសង្គមនេះនៅពេលលោកអ្នកបានស្ដាប់អំពីអ្វីដែលព្រះជាម្ចាស់គាត់ប្រហាទៅឲ្យលោកអ្នកបងប្អូនឮគឺដំណឹងល្អនៃការសង្គ្រោះលោកអ្នកបងប្អូនអាចរួចផុតពីចំណងនៃអំពើបាបលោកអ្នកបងប្អូនមានឱកាសមានសេរីភាពពីនឹមពីការញៀនពីការបាក់ទឹកចិត្តពីការអស់កម្លាំងនៅពេលដែលលោកអ្នកបងប្អូនបានឮអំពីសារដីដំណឹងល្អនៃការសង្គ្រោះនេះលោកអ្នកបងប្អូនអាចមានទីចាប់ផ្ដើមថ្មីនៅក្នុងជីវិតលោកអ្នកបងប្អូនមានគោលដៅមានជោគវាសនាល្អដែលព្រះជាម្ចាស់បានដាក់នៅខាងមុខលោកអ្នកបងប្អូនលោកអ្នកបងប្អូនអាចស្ដារចំណងជីវិតអាពាហ៍ពិពាហ៍នៅក្នុងជីវិតលោកអ្នកបងប្អូនប្រសិនបើលោកអ្នកបងប្អូនវែកញែកតើតាព្រះបន្ទូលព្រះអង្គចែងថាយ៉ាងម៉េចលោកអ្នកបងប្អូនអាចមានកម្លាំងសាជាថ្មីសម្រាប់អស់អ្នកដែលអស់កម្លាំងហើយអស់សង្ឃឹមព្រះអង្គមានព្រះបន្ទូលថាព្រះអង្គគឺជាទីសង្ឃឹមនៃជីវិតលោកអ្នកបងប្អូនប្រសិនបើលោកអ្នកបងប្អូនចង់លោកអ្នកបងប្អូនអាចបើកព្រះគម្ពីរហើយវែកញែកអត្ថន័យនៅក្នុងព្រះគម្ពីរដែលជាសារព្រះអង្គចង់ផ្ញើជូនទៅដល់លោកអ្នកបងប្អូនលោកអ្នកបងប្អូនជាមនុស្សដែលមានតម្លៃហើយព្រះអង្គជាព្រះដែលបានបង្កើតទីមេឃហើយផែនដីព្រះអង្គជាអ្នកបង្កើតអ្វីៗទាំងអស់ព្រះអង្គអត់ត្រូវការអីទាំងអស់ពីលោកអ្នកបងប្អូនអ្វីដែលព្រះអង្គគាត់ប្រហាទៅឲ្យលោកអ្នកបងប្អូននោះគឺឲ្យលោកអ្នកបងប្អូនបានមានឱកាសកែប្រែចិត្តគំនិតឲ្យលោកអ្នកបងប្អូនមានឱកាសទទួលដំណឹងល្អនេះដើម្បីឲ្យលោកអ្នកបងប្អូនក្រោកឡើងសារជាថ្មីហើយថាតោះព្រះអង្គខ្ញុំចង់ដើរតាមមាគ៌ារបស់ព្រះអង្គអាមែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់គុណអព្រគុណទ្រង់សម្រាប់បងប្អូនរបស់កូនទាំងអស់ដែលបានស្ដាប់ពាក្យរបស់កូននៅថ្ងៃនេះបិតានៃទូបង្គំគុណសូមយាងនៅប្រវត្តិមានរបស់ព្រះអង្គព្រះម្ចាស់ឲ្យបំពេញពួកគាត់ព្រះម្ចាស់អស់អ្នកដែលស្ដាប់ឲ្យបានលឺព្រះបន្ទូលនេះព្រះម្ចាស់ឲ្យគាត់បានមានកម្លាំងសារជាថ្មីព្រះម្ចាស់ឲ្យបិតានៃទូបង្គំព្រះម្ចាស់អស់អ្នកដែលនឿយហត់អស់អ្នកដែលអស់កម្លាំងអស់អ្នកដែលពិបាកចិត្តព្រះម្ចាស់ឲ្យអស់អ្នកដែលស្វែងរកសេចក្តីដែលជាសុភមង្គលពិតនៅក្នុងជីវិតព្រះម្ចាស់នៅពេលដែលគាត់ស្វែងរកព្រះអង្គឃើញព្រះម្ចាស់ហើយសូមព្រះម្ចាស់ជាព្រះបានបើកសម្ដែងការដ៏អាថ៌កំបាំងនេះដល់ជីវិតរបស់គាត់ហើយជួយគាត់ឲ្យដឹងថាព្រះអង្គគឺជាម្ចាស់នៃសុភមង្គលព្រះអង្គគឺជាព្រះអម្ចាស់នៃជីវិតរបស់កូនទាំងអស់គ្នាព្រះម្ចាស់គុណអរព្រគុណទ្រង់ហើយគុណអធិដ្ឋានដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន